្តេចធិបតីហ៊ុនម៉ាណែតប្រាប់ធុរៈជនជាតិនិងអន្តរជាតិថារាជរដ្ឋាភិបាលបាននឹងកំពុងអនុវត្តការកែតម្រង់គ្រប់ជ្រុងជ្រោយប្រកបដោយមហិច្ឆតាដើម្បីសម្រួលនីតិវិធីនិងបង្កើនភាពទាក់ទាញការវិនិយោគក្នុងឱកាសអញ្ជើញបើកកិច្ចប្រជុំកម្ពុជាធុរកិច្ចអាស៊ានកម្ពុជានៅព្រឹកថ្ងៃទី2ខែមេសាឆ្នាំ2024ដែលមានការចូលរួមពីបណ្ដាធុរជនជាតិនិងអន្តរជាតិជាច្រើនអ្នកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសយ៉ាងច្បាស់ច្បាស់ថារាជរដ្ឋាភិបាលបាននឹងកំពុងអនុវត្តការកែតម្រង់គ្រប់ជ្រុងជ្រោយប្រកបដោយមហិច្ឆតាដើម្បីសម្រួលនីតិវិធីនិងបង្កើនភាពទាក់ទាញនៃការវិនិយោគជាមួយគ្នានេះសម្ដេចបានបញ្ជាក់ទៀតថារាជរដ្ឋាភិបាលបាននឹងកំពុងជំរុញបរិយាកាសនៃកិច្ចសន្ទនាបើកចំហតាមរយៈការរៀបចំវេទិការាជរដ្ឋាភិបាលផ្នែកឯកជនដើម្បីសហការយ៉ាងសកម្មជាមួយវិនិយោគិនជាតិនិងអន្តរជាតិក្នុងការដោះស្រាយបញ្ហាប្រឈមនិងធានាបាននូវភាពជោគជ័យនៃការធ្វើធុរកិច្ចនិងការវិនិយោគនៅកម្ពុជាផងដែរក្នុងឱកាសដ៏មានតម្លៃនោះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានលើកឡើងពីសក្តានុពលរបស់កម្ពុជាជម្រាបជូនដល់អ្នកវិនិយោគផងដែរកម្ពុជាបានអនុម័តច្បាប់ថ្មីស្តីពីការវិនិយោគដើម្បីផ្តល់ជូនវិនិយោគិននៅសក្តានុពលនិងឧត្តមភាពជាយុទ្ធសាស្ត្រដ៏គួរឲ្យទាក់ទាញជាមួយនឹងការលើកទឹកចិត្តជាច្រើនដល់គម្រោងវិនិយោគក្នុងវិស័យអាទិភាពសំខាន់កម្ពុជាបាននឹងកំពុងធ្វើការវិនិយោគជាយុទ្ធសាស្ត្រលើបណ្ដាញហេដ្ឋារចនាសម្ព័ន្ធដែលតភ្ជាប់គ្នាទៅវិញទៅមកដោយរួមបញ្ចូលការអភិវឌ្ឍផ្លូវល្បឿនលឿនកំពង់ផែទឹកជ្រៅអាកាសយានដ្ឋានអន្តរជាតិនិងមជ្ឈមណ្ឌលឡូជីស្ទីកទំនើបនិងទាន់សម័យអភិក្រមគ្រប់ជ្រុងជ្រោយនេះជំរុញការតភ្ជាប់ក្នុងតំបន់ដោយរលូននិងមានប្រសិទ្ធភាពទៅកាន់ច្រករបៀងសេដ្ឋកិច្ចសំខាន់ៗនៅកម្ពុជានិងតំបន់អាស៊ានទាំងមូលការវិនិយោគជាយុទ្ធសាស្ត្រទាំងនេះជំរុញឲ្យមានការកាត់បន្ថយចំណាយឡូជីស្ទីកនិងបង្កើនប្រសិទ្ធភាពប្រតិបត្តិការនៃធុរកិច្ចដែលកំពុងប្រតិបត្តិការនៅកម្ពុជាដើម្បីឲ្យពួកគេអាចទាក់ទាញយកសក្តានុពលដ៏ធំពីទីផ្សារក្នុងតំបន់ដោយទទួលស្គាល់ពីទូនាទីដ៏សំខាន់នៃធនធានមនុស្សជំនាញក្នុងការជំរុញកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពកម្ពុជាបានដោះស្រាយបញ្ហាកង្វះខាតជំនាញតាមរយៈការអនុវត្តកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសគ្រប់ជ្រុងជ្រោយគំនិតប្រួយផ្ដាំនេះនឹងផ្ដល់ការបណ្ដុះបណ្ដាលដល់យុវជនប្រមាណ1.5 លាននាក់តាមរយៈការបំពាក់ជំនាញដែលមានតម្រូវការខ្ពស់ដល់មនុស្សចំនួនថ្មីកម្មវិធីនេះនឹងធានានូវអធិភាពនៃធនធានមនុស្សប្រកបដោយសមត្ថភាពដើម្បីបំពេញតម្រូវការជាក់ស្ដែងរបស់ធុរកិច្ចដែលការនេះជាការរួមចំណែកដល់ការបង្កើតភាពជោគជ័យរយៈពេលវែងសម្រាប់ធុរជននិងវិនិយោគិននៅកម្ពុជាសម្ដេចសង្កត់ធ្ងន់ថាឆ្នាំខាងមុខកម្ពុជាផ្ដល់អធិភាពខ្ពស់លើការបង្កើតបរិយាកាសងាយស្រួលដល់ការធ្វើធុរកិច្ចជាមួយគ្នានេះសម្ដេចនាយករដ្ឋមន្ត្រីបានជំរុញឲ្យធុរជនអាស៊ាននិងដៃគូចាប់យកកាលានុវត្តភាពដ៏អស្ចារ្យពីអធិភាពសេដ្ឋកិច្ចប្រកបដោយជីវភាពរបស់អាស៊ានហើយកម្ពុជាត្រៀមខ្លួនធ្វើជាដៃគូយុទ្ធសាស្ត្ររបស់ធុរជននិងវិនិយោគិនសូមជម្រាបថាគិតត្រឹមចុងឆ្នាំ2023កម្ពុជាទទួលបានវិនិយោគពីបណ្ដាប្រទេសសមាជិកអាស៊ានមាន368គម្រោងមានទុនវិនិយោគសរុបប្រមាណ6,000,000,000ដុល្លារអាមេរិកប្រទេសម៉ាឡេស៊ីវៀតណាមថៃសិង្ហបុរីជាអ្នកវិនិយោគនៅកម្ពុជាច្រើនជាងគេក្នុងអាស៊ានកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរផលិតដោយវិទ្យុនិងទូរទស្សន៍ជាតិខេត្តត្បូងឃ្មុំ